ដែលបុព្រឹកលក់ឡានអស់ពីគ្រឿងដើម្បីផលិតបតចម្រៀងតំណាងប្រទេសខ្មែរទាំងមូលបងប្អូនជាទីគោរពរាប់អានបើយើងទៅតាមការបញ្ជាក់MV បតចម្រៀងមួយបតដែលចំណាយដើមទុនរហូតដល់ 600 រយលានរៀលដែលបើយើងទៅតាមការបញ្ជាក់គឺទេបុព្រឹកបានចំណាយដើមទុនច្រើននេះបន្ទាប់ពីនាងបានយករថយន្តរបស់នាងពីគ្រឿងយកទៅលក់ដើម្បីយក លុយនេះមកធ្វើការផលិតអំវីដែលលើកស្ទួយអំពីវិស័យវប្បធម៌និងសិល្បៈជាតិខ្មែរនៅក្នុងនោះផងដែរនាងទទួលបាននូវការកោតសរសើរយ៉ាងខ្លាំងជាមួយនឹងទេពកោសលដ៏ប៉ិនប្រសប់ជាពិសេសនៅការចំណាយដើមទុនរបស់នាងដើម្បីលើកតម្កើងវប្បធម៌និងអរិយធម៌ក៏ដូចជាលើកតម្កើងនូវស្នាដៃរបស់បុព្វបុរសខ្មែរ នៅក្នុងនោះផងដែរកញ្ញាបន្ទាប់ពីផ្ទុះកក្រើកនៅប្រជាប្រិយភាពនៃវីដេអូទ្រេសទ័រពីបណ្ដាញទំនាក់ទំនងសង្គម Facebook របស់តារាចម្រៀងដែលមានប្រជាប្រិយភាពកញ្ញាទេបុព្រឹកក៏ឃើញមានពាក្យតតគ្នាថាបទចម្រៀងមួយបទនេះបានចំណាយថវិកានៅក្នុងការផលិតវីដេអូអស់ប្រមាណជា 600 លានរៀលពោលគឺស្មើនឹង15ម៉ឺនដុល្លារអាមេរិកដែលធ្វើឲ្យអ្នកគាំទ្រមួយចំនួនសម្ដែងនៅការកោតសរសើរ ប៉ុន្តែមានអ្នកគ្រប់គ្រងមួយចំនួនទៀតគិតនឹងជឿថាតារាចម្រៀងរូបនោះហ៊ានចំណាយថវិកាច្រើនបែបនេះដល់ថ្នាក់នេះនឹងគឺមិនមែនជារឿងធម្មតាទេគឺច្រើនមែនតើតារាចម្រៀងទេបុព្រឹកបានថ្លែងប្រាប់អ្នកសារព័ត៌មានក្នុងស្រុកបានឲ្យដឹងថានៅមុននេះបន្តិចថវិកានៅក្នុងការផលិត MV Top of the Lady គឺមិនចំណាយអស់រហូតដល់600លៀនរៀល គឺស្មើនឹងប្រមាណជា 150,000 ដុល្លារ ពិតមែនដែលថាវិការនេះគឺសម្រាប់រូបនាងគឺហ៊ានចំណាយចំពោះតែបទចម្រៀងសម្រាប់រូបនាងនាងហ៊ានចំណាយគឺដោយសារតែបទនេះគឺផលិតឡើងដើម្បីជាតំណាងឲ្យប្រជាជនខ្មែរទាំងមូលតែម្ដងទេបុព្រឹកនាងសង្កត់ធ្ងន់ថានាងនឹងបានលក់រថយន្តរបស់ខ្លួនអស់ពីគ្រឿងដើម្បីប្រមូលយកថវិកាធ្វើការផលិតបទចម្រៀងមួយបទនេះហើយបទចម្រៀងនេះផ្ទាល់ គឺនាងនឹងបានធ្វើការចូលរួមសហការជាមួយនឹងភ្លេងបៃស្មានជាថាវិការឧបត្ថម្ភមួយចំនួននិងជាការគ្រប់គ្រងនៅក្នុងការផលិតនិងចូលរួមផ្សព្វផ្សាយបទចម្រៀងនេះផងដែរតារាចម្រៀងវ័យក្មេងកញ្ញាទេបុព្រឹកនាងបានសម្ដែងទៀតថា MV Top of the Lady គឺវីរៈនារីត្រូវបានរៀបចំឡើងអស់រយៈពេល2ខែជាមួយនឹងក្រុមការងារសរុបចំនួន 126 នាក់ ហើយឈុតឆាកដែលនាងឈរនៅក្នុងប្រាង្គប្រាសាទព្រះវិហារគឺជាសម្បត្តិបេតិកភណ្ឌពិភពលោកមើលទៅគឺប្រឹសសម្បល់តែម្ដងគឺសម្រាប់នាងមើលទៅវាពិតជាអស្ចារ្យខ្លាំងណាស់ឈុតនេះក្រុមការងាររបស់នាងគឺបានដំឡើងជារូបរាងប្រាសាទព្រះវិហារមើលទៅគឺមិនសរសើរមិនបានទេកញ្ញាទេបុព្រឹកនាងបាននិយាយទៀតថាឈុតចម្បាំងគឺបើអ្នកទាំងអស់គ្នាមើលយឺតៗ នៅក្នុងនោះអ្នកទាំងអស់គ្នានឹងឃើញតួដែលស្លៀកពាក់សម្លៀកបំពាក់ឈុតខ្មៅបានធ្វើសឹកសង្គ្រាមជាមួយនឹងមេតបស្រីជាច្រើនហើយចុងក្រោយគឺជាតបស្រីរបស់យើងគឺបានយកជ័យជំនះចំពោះសឹកសង្គ្រាមមួយនេះឈុតនេះផងដែរគេគឺសេតឌីហ្សាញបានធ្វើដេកជាភ្នំតែម្ដងនឹងឈុតមេតបស្រីដទៃទៀត ក៏ត្រូវបានធ្វើតាមក្បួនច្បាប់ដើមគឺឈុតនេះគឺដុតភ្លើងពីស្ទើឌីយោតែម្ដងហើយបទចម្រៀងមួយបទនេះគឺសង្ឃឹមថានឹងមានការគាំទ្រពីអ្នកទាំងអស់គ្នានឹងជួយគាំទ្រនូវសមិទ្ធផលដែលប្រឹងប្រែងនៅក្នុងការផលិត MV មួយបទនេះដែលនឹងចេញនៅក្នុងពេលឆាប់ៗខាងមុខដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like